ជាដំបូងខ្ញុំសូមគោរពទៅដល់លោកគ្រូនិងសួស្តីអ្នកទាំងអស់គ្នានាងខ្ញុំជួយចាត់ការនិមន្តជាសិស្សថ្នាក់ទី9កនៃនៅវិទ្យាល័យត្រពាំងសាលាដំណើរក្រុមទី4ដែលឡើងមកបកស្រាយនៅសុភាសិត1ដែលបានពោលថាចាស់អាំងស្លាប់ពីអាំងកាប់ក្មេងអាំងយំតើសុភាសិតនេះមានន័យដូចម្តេចដល់អល់សូមអ្នកទាំងអស់គ្នាស្ដាប់ខ្ញុំអធិប្បាយដូចតទៅនៅក្នុងការរស់នៅរបស់មនុស្សយើងម្នាក់ៗតែតែមានការសំអាងហើយការសំអាងនេះក៏ជាការការពារខ្លួនយើងពីរឿងអ្វីមួយផងដែរអាស្រ័យទៅតាមការវិវត្តរបស់មនុស្សយើងតាមផ្នែកកំណត់អាយុនិងអតច្ចរិតផងដែរហើយអរអស្រ័យហេតុនេះហើយទើបមានសុភាសិតមួយបានពោលថាចាស់អាំងស្លាប់ពីអាំងកាប់ក្មេងអាំងយំតើសុភាសិតខាងលើមានន័យដូចម្តេចដើម្បីជាទានបំភ្លឺដល់អ្នកសិក្សាឲ្យកាន់តែយល់ច្បាស់និងមានពឹសស្ដានុពលថែមមួយកម្រិតទៀតយើងគប្បីយល់នៅនៃពាក្យកលឺមួយចំនួនជាមុនសិនពាក្យថាអាំងមានន័យថាផឹងផ្អែកទៅលើអ្វីមួយក្នុងគោលបំណងចង់ធ្វើអ្វីមួយចំណែកឯពាក្យថាចាស់មានន័យថាមនុស្សមានវ័យជរាមានសភាពទ្រុឌទ្រោមនិងមានកម្លាំងខ្សោយរីឯពាក្យពៀលមានន័យថាសំដៅទៅលើការសំដៅទៅលើអ្នកដែលប្រើកម្លាំងបាយហឹង្សាមាននៅចិត្តគំនិតដ៏កាចសាហាវពាក្យចំក្រោយគឺជាពាក្យថាក្មេងមានន័យថាកុមារដែលមានអាយុតិចមិនចេះគិតវែងឆ្ងាយមានអត្តចរិតលេះឡោះដូចនេះប្រធានសភាសិតខាងលើមានអត្តន័យថាមនុស្សមានវ័យជរាទ្រុឌទ្រោមដែលមានកម្លាំងខ្សោយពឹងផ្អែកទៅលើការស្លាប់ឯមនុស្សដែលមានចរិតកាចសាហាវដែលប្រើកម្លាំងបាយពឹងទៅលើការកាប់ឬក៏សម្លាប់ចំពោះក្មេងដែលមិនចេះគិតវែងឆ្ងាយមានចិត្តទន់តែងតែពឹងផ្អែកទៅលើការយំនៅក្នុងការរស់នៅរបស់យើងតែងតែមានការចង់ឈ្នះចង់បានចង់ធ្វើអ្វីមួយដើម្បីសម្រេចបំណងឬក៏ក្តីស្រឡាញ់ក្តីស្រមៃរបស់ខ្លួនឯងទៅតាមគ្រប់ទៅតាមវ័យរបស់យើងយើងដឹងហើយថាមនុស្សចាស់គឺជាវ័យមួយដែលមិនសូវមានកម្លាំងកំហែងមានរាងកាយទ្រុឌទ្រោមឆាប់ខំឆេវឆាវមានសុខភាពខ្សោយគាត់តែងតែធ្វើអ្វីនឹងសម្រេចបំណងនៃការចង់បានរបស់ខ្លួនដោយពួកគាត់តែងតែយកសេចក្តីស្លាប់ជាធំក្នុងវ័យមួយដែលគិតថាខ្លួនគាត់គឺនឹងស្លាប់ក៏ចិត្តលែងមានវត្តមាននៅលើលោកនេះទៀតហើយជាក់ស្ដែងនៅក្នុងរឿងអសសររឿងកុលាបប៉ៃឡិនជាប្រលោមលោកបែបមនោសញ្ចេតនានិពន្ធដោយលោកញុកថែមបានបង្ហាញឲ្យឃើញនៅតួអង្គតាជើមដែលជាឪពុករបស់ចៅចិត្តវិញចាតាជើមជាមនុស្សចាស់ដែលមានរាងកាយទ្រុឌទ្រោមរួមទាំងមានជំងឺទៀតផងតាជើមគាត់អាំងខ្លួនគាត់មានវ័យចំណាស់រួមទាំងមានជំងឺជាប់ខ្លួនផងគាត់ក៏គង់តែស្លាប់នោះទេនៅពេលដែលគ្រូពេទ្យស្អាតឲ្យគាត់ផឹកថ្នាំដើម្បីព្យាបាលឬក៏បន្ធូរអាការៈឲ្យកុំឲ្យធ្ងន់ធ្ងរនៅគាត់តែគាត់បដិសេធនឹងគ្រូពេទ្យស្អាតវិញមិនព្រមផឹកថ្នាំដោយគាត់និយាយថាលែងមានជាតិអ្វីថ្នាំលែងមានជាតិអ្វីទៀតហើយសម្រាប់ជំងឺចាស់ជរាគាត់បានទេគង់តែស្លាប់នៅយប់នេះឬក៏ស្អែកប្រកទេឯរឿងដែលចូលយត់វិញនិពន្ធដោយលោកទីជីហួតនៅក្នុងប្រទេសដែលនៅពេលដែលប្រទេសកំពុងមានបញ្ហាធ្វើសឹកសង្គ្រាមបានឲ្យឃើញនៅតួអង្គដែលចូលមាសដែលជាអុកញ៉ានៅពេលដែលចូលមាសត្រូវរបួសរបស់ស្ដេចសម្រែរើឡើងដែលចូលមាសមិនបានឲ្យគ្រូពេទ្យឬក៏អ្នកណាប់ជាបាឡើយគាត់គិតថាខ្លួនគាត់ត្រូវកណ្ដាប់ដៃរបស់ស្ដេចសម្រែព្រមទាំងមានវ័យចំណាស់មានរបួសធ្ងន់ធ្ងរគង់តែស្លាប់ក្នុងពេលខាងមុខទេចំណែកឯពពួកពៀមានន័យថាក្រុមមនុស្សមួយដែលគ្មានសិលធម៌សម្រាប់ធ្នាប់ចូលចិត្តប្រើកម្លាំងឬក៏កម្លាំងបាយដើម្បីដោះស្រាយបញ្ហាមាននៅចរិតដ៏កាចសាហាវខូចខើមិនចេះគិតពិចារណាមុនពេលធ្វើអ្វីមួយអាងតែខ្លួនមានកម្លាំងមាំមួនខ្លាំងមកដោះស្រាយដោយប្រើអំពើហិង្សាឬក៏ចាក់ឬក៏សម្លាប់ឯក្នុងរឿងកុលាបប៉ៃឡិនវិញបានឆ្លប់បញ្ចាំងឲ្យឃើញនៅតួអង្គលោកបាឡាត់ជាមនុស្សដែលគ្មានសិលធម៌មានចរិតកំកាចបានប្រាកំឡុងខ្លួនទៅបំពេញនាងខុននារីមិនព្រមដែលមិនព្រមឆ្លាញ់ខ្លួនមួយវិញទៀតក្នុងរឿងនៃចូលយតដែលតួអង្គស្ដេចសម្រាយដែលជាដែលមានចរិតអេងក្អាងខ្លួនចេះអាងតែខ្លួនចេះគុណខ្លាំងពូកែមានគំនិតបះបោចង់គ្រប់គ្រងរាជជាស្ដេចសម្រាយបានបញ្ជាឲ្យកងទ័ពទៅបញ្ចោប្រជាជនរួមទាំងវាយប្រហារលើដែលចូលមាសរងរបួសយ៉ាងធ្ងន់ធ្ងរស្ទើរតែបាត់បង់ជីវិតទៀតផងនេះបញ្ជាក់ឲ្យឃើញថាសិស្សសម្រាយអាងតែខ្លួនមានកម្លាំងបាយអាងតែខ្លួនមានកម្លាំងការប្រើហើយបានធ្វើអំពើហិង្សាទៅលើដីចូលមាសចំពោះក្មេងគឺសម្ដៅទៅលើមនុស្សកុមារដែលមានអាយុតិចមានវ័យដែលមិនទាន់ចេះគិតគូរអ្វីវែងឆ្ងាយជាវ័យចូលចិត្តការសប្បាយរបស់ចូលចិត្តរបស់ផ្លែកទៀមទាអ្វីគឺចង់ស្រេចតែអំពើចិត្តបើសុំឬក៏មិនបានវាតែងតែសំអាងលើយកការយំស្រែកដើម្បីដោះស្រាយតែប៉ុណ្ណោះដោយក្នុងរឿងអសសិលធនជ័យជាប្រភេទអសសិលបែបប្រជាប្រិយមួយមាន
បានសំដែងឲ្យឃើញនៅតួអង្គធនជ័យនៅពេលដែលកុមារធនជ័យរើសរត់ត្រល់រត់ត្រល់ទៅឲ្យប្រពន្ធលោកសេដ្ឋីជាមួយនឹងពាក្យសន្យាថានឹងឲ្យអំបោកទៅជ័យយ៉ាងច្រើនពេលនោះអាចៃបានយំស្រែកមិនសុកចិត្តព្រោះប្រពន្ធលោកសេដ្ឋីមិនបានឲ្យអំបុកច្រើនដល់គេឡើយរហូតដល់សេដ្ឋីប្រើល្បិចបញ្ឆោតអាចៃទើបសុកចិត្តនឹងពេលដែលធនជ័យយំស្រែកទីឪពុកម្ដាយទៅបំរើផ្ទះលោកសេដ្ឋីព្រោះតែវាខឹងដែរចាញ់ល្បិចកលប្រាជ្ញារបស់លោកសេដ្ឋីដោយការស្រែកយំអង្វររបស់អាចៃធ្វើឲ្យឪពុកនិងម្ដាយរបស់ធនជ័យប្រកែកលែងបានក៏យល់ព្រមឲ្យធនជ័យទៅបំរើនៅផ្ទះលោកសេដ្ឋីនេះបង្ហាញឲ្យឃើញថាកុមារធនជ័យបានយកការយំជាការសំអាងដើម្បីដោះស្រាយនឹងអ្វីដែលខ្លួនចង់បានសរុបសេចក្តីមកមនុស្សយើងម្នាក់ម្នាក់ពិតជាមានការសំអាងដែលជាការសំអាងនោះគិតទៅលើអ្វីដែលវិវត្តមកពីវ័យរបស់យើងដែលមនុស្សចាស់ដែលមានកម្លាំងខ្សោយទ្រុឌទ្រោមពិតជាសំអាងទៅលើការស្លាប់ដែលមានវត្តព្រោះគាត់លែងមានចិត្តលែងមានវត្តមាននៅលើលោកនេះទៀតហើយចំណែកឯមនុស្សពីវិញបងប្អូនទៅលើការកាប់ឬក៏ការប្រើកម្លាំងជាសំអាងនឹងក្មេងដែលមិនទាន់ចេះគិតមានចិត្តទន់តែងតែបងប្អូនទៅលើការយំដើម្បីបានអ្វីដែលខ្លួនចង់បានពិតប្រាកដឆ្លងតាមការបកស្រាយរបស់ប្រធានខាងលើរួចមកយើងបានតែឃើញថាសុភាសិតខាងលើពិតជាមានអត្ថន័យយ៉ាងស៊ីជម្រៅនិងមានតម្លៃដ៏ឧត្តមឧត្តមសម្រាប់អប់រំមនុស្សចំនួនក្រោយឲ្យដើរលើកន្លងផ្លូវដែលត្រឹមត្រូវក្នុងនាមយើងជាសិស្សានុសិស្សយើងគប្បីត្រូវខិតខំសិក្សារៀនសូត្រដាក់ដំបូងមានឪពុកម្ដាយលោកគ្រូអ្នកគ្រូដើម្បីក្លាយជាកូនល្អសិស្សល្អពលរដ្ឋល្អដែលអាចសម្រេចក្តីរបស់ខ្លួនចេះដោះស្រាយដោយសន្តិវិធីចេះគិតពិចារណាប្រើចំណេះប្រាជ្ញាឲ្យបានត្រឹមល្អត្រឹមត្រូវក្នុងសង្គមជាតិនិងជួយអភិវឌ្ឍប្រទេសជាតិឲ្យរីកចម្រើនថែរក្សាឲ្យគង់វង្សស្ថិតស្ថេរជានិរន្តរ៍ទៅជាបញ្ចប់ខ្ញុំសូមអរគុណលោកគ្រូនិងអ្នកទាំងអស់គ្នាដែលបានចំណាយពេលវេលាស្ដាប់ខ្ញុំបកស្រាយ។